ជាវត្តសំការពីជំងឺកូវីដ19លើកទី1ដល់กองกำลังបានជិត14000អ្នកកិតត្រឹមថ្ងៃទី10ខែមីនា សាប់ប៊ូបាក់សំលៀកបំពាក់និងទឹកក្រអូបបន្ទន់សំលៀកបំពាក់ហាន់ឌីធ្វើឲ្យសំលៀកបំពាក់របស់អ្នកសေါ်ភ្លឺចိုင်းចាំងនឹងមានក្លិនក្រអូបជាប់បានយូរកិច្ចចាប់ពីថ្ងៃទី10ខែកុម្ភៈរហូតដល់ថ្ងៃទី10ខែមីនាឆ្នាំ2021ដំណើរការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដល់កងកម្លាំងបានប្រព្រឹត្តទៅដោយរលូនមិនមានបញ្ហាអ្វីកើតឡើងនោះទេសម្តេចពិជ័យសេនាតេជោបាញ់អព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានបញ្ជាក់ថានេះជាជោគជ័យគ្រប់ទីកន្លែងទាំងអស់ហើយបច្ចុប្បន្នវិលដល់ នឹងនេថាត្រូវចាក់នៅមជ្ឈមណ្ឌលទី2ជាបន្តបន្តព្រោះធម្មតាវ៉ាក់សាំងនេះបើសិនជាចាក់មជ្ឈមណ្ឌលទី2ហើយវាបានផ្ដល់នៅភិបកក់ក្ដៅច្រើនចំពោះបកគោលទាំងនោះដែលបានចាក់ហើយការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 លើកទី1ដល់កងទ័ពបានចិត្ត14000អ្នកដែលអ្នកនៅសេះសอลនៅបន្តចាក់ជាបន្តទៀតឲ្យបានគ្រប់គ្នាចំពោះកងកម្លាំងប្រដាប់អาวុធទាំងអស់ដែលទទួលបានការអនុញ្ញាតឲ្យចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រី យោងតាមរបាយការណ៍របស់ក្រសួងការពិជាតិបានដឹងថាកិតចាប់ពីថ្ងៃទី10ខែកុម្ភៈរហូតដល់ថ្ងៃទី9ខែមីនាឆ្នាំ2021ក្រសួងការពិជាតិកម្ពុជាបានចាក់វ៉ាក់សាំងការពីជំងឺកូវីដ -19 Sinopharm របស់សាធារណរដ្ឋប្រជាមានិតចិនលើកទី1ជូនកងកម្លាំងកងឡើងដោយចំនួន98520នាក់ខណៈចាក់លើកទី2បានចំនួន3366នាក់